បាននេះគឺជាការរៀបចំ BOQ តាមកម្មវិធី Revit តាមកម្មវិធី Revit ចឹងBOQ នេះគឺយើងបង្កើតឬក៏យើងកណនីឬក៏ប្រមូលទាំងការងារ structure ហើយនិងការងារ add បាទចំពោះដំបូងនេះគឺយើងប្រមូលការងារ add ចឹងមាន add 10និង add 20បាទយើងប្រមូលតាមកម្មវិធី Revit បាទហើយយើងចាប់ផ្ដើមគូអញ្ចឹងដល់យើងរៀបចំជា elevation សិនបាទតមកយើងត្រឡប់ទៅ ground floor វិញបាទចឹងនៅក្នុង ground floor នេះយើងអាចធ្វើការគូសបាទគូសកម្រិតជញ្ជាំងពីជញ្ជាំងមួយទៅជញ្ជាំងមួយឬក៏យើងគូសរបស់ជញ្ជាំងចឹងការប្រមូល BOQ នេះចំពោះកម្មវិធី Revit គឺជួយបានច្រើនគឺលឿនចឹងចំពោះសម្ភារៈមួយចំនួននៅពេលដែលយើងគូសហើយយើងគូជា architect ហើយគឺយើងអាចកណនីភ្លាមបានគឺជួយពន្លឿនការងារយើងបានច្រើនបាទអញ្ចឹងបន្ទាប់មកយើងគូប្រវែងជាងមួយទៀតបាទកម្រិតវា5ម៉ែត្រណាគេកម្រិតវា5ម៉ែត្របាទអញ្ចឹងតទៅពីយើងកំណត់នៅរួចហើយយើងចាប់ផ្ដើមកំណត់នៅទំហំជញ្ជាំងបាទអញ្ចឹងជញ្ជាំងយើងមានជញ្ជាំង10ជញ្ជាំង20ណាអញ្ចឹងនៅក្នុងកម្មវិធី Revit នេះយើងចាប់ផ្ដើមកំណត់ដាក់ឈ្មោះ10 20មកបាទយើង duplicate យើង copy យើងដាក់ wall 20មកបាទអញ្ចឹងនៅពេលដែលកណនី program នឹងចាត់ថ្នាក់ផ្សេងគ្នា wall 10តម្លៃប្រមាណ wall 20តម្លៃប្រមាណអូខេអញ្ចឹងនេះយើងកំណត់ឈ្មោះសម្ភារៈឲ្យបានត្រឹមត្រូវដើម្បីឲ្យ program កំណត់ទៅតាមសម្ភារៈដែលយើងបានដាក់ឈ្មោះហ្នឹងអូខេយើង apply មកអូខេមកហើយបន្ទាប់មកយើងចាប់ផ្ដើមគូសបាទយើងចាប់ផ្ដើមគូសក្នុងនេះខ្ញុំគូសដោយសារខ្ញុំអត់ទាន់បានកំណត់កម្ពស់តាមកម្ពស់វាតែ3ម៉ែត្រកន្លះគេឃើញ constraint របស់វាឡើង8ម៉ែត្រអញ្ចឹងយើងអាចកែពី8ម៉ែត្រមក3ម៉ែត្រកន្លះវិញកែ constraint របស់វាបាទនៅកន្លែង8ម៉ែត្រយើងដាក់3ម៉ែត្រកន្លះវិញអូខេបន្ទាប់មកយើងចាប់ផ្ដើមគូអត់10ម្ដងអត់20មកយើងបានកំណត់ហើយយើងក៏បានគូហើយដែរឥឡូវយើងចាប់ផ្ដើមកំណត់អត់10ម្ដង duplicate អត់10ទំហំវា100អូខេ100បាទហើយកម្ពស់ដូចគ្នាយើងគូកម្ពស់ដូចគ្នាចឹងអត់10នៅកន្លែងនេះយើងគូនៅបន្ទប់ទឹកអានេះគឺជា example ជា sample ទូចមួយក្នុងការប្រមូលនៅ BOQ បាទចឹងបន្ទប់ទឹកនេះយើងគូ2ម៉ែត្រ2បាទ2ម៉ែត្រ2បណ្ដោយហើយទទឹងរបស់វាគឺ1ម៉ែត្រ2ហើយកម្ពស់របស់វាគឺ3ម៉ែត្រកន្លះដូចគ្នាបាទ10បាទនេះគ្រាន់តែជាឧទាហរណ៍ sample ទូចមួយដើម្បីយើងធ្វើការប្រមូលនៅបរិមាណឥដ្ឋថាឥដ្ឋយើងប្រើអស់ប្រមាណមានន័យថាអស់ប្រមាណការ៉េហើយតម្លៃអស់ប្រមាណតម្លៃហ្នឹងគឺតម្លៃសម្ភារៈគិតតម្លៃសម្ភារៈហើយតម្លៃពលកម្មខ្ញុំអត់ទាន់បានកំណត់ចូលណាអត់ទាន់បានកំណត់ចូលទេនៅក្នុងវីដេអូនេះខ្ញុំកំណត់ចូលតែតម្លៃសម្ភារៈទេតើឥដ្ឋហ្នឹងយើងត្រូវអស់ប្រមាណការ៉េហើយតម្លៃអស់ប្រមាណទេអូខេបន្ទាប់មកយើងដាក់ទ្វារមកបាទទ្វារធំបាទទំហំវា9ទឹកគុណជាមួយនឹង2ម៉ែត្រមួយទឹកណាទ្វារធំបន្ទាប់មកយើងកំណត់នៅទ្វារបន្ទប់ទឹកមួយទៀតបាទកំណត់នៅទ្វារបន្ទប់ទឹកគឺ7ទឹកគុណនឹង2ម៉ែត្រមួយទឹកអានេះគ្រាន់តែជា example ទេបាទជាក់ស្ដែងយើងអាចកែទៅតាមនឹងទៀតមកបាទដើម្បីយើងចង់រកចំនួននៅក្នុង program នេះបរិមាណនៅក្នុង program ថាតើអាចយើងអាច10យើងចំណាយអស់ប៉ុន្មានហើយ20ចំណាយអស់ប៉ុន្មានបាទបន្ទាប់មកយើងដាក់ពួចនឹងទំហំ1ម៉ែត្រ2គុណនឹង1ម៉ែត្រកន្លះបាទអញ្ចឹងចំពោះ
ប្រហោងរបស់ពួយទេគឺ program អត់គិតចូលទេនឹងដកទៅតាមប្រហោងរបស់ពួយនិងប្រហោងរបស់ទ្វារហើយបញ្ជាក់ម្ដងទៀតចំពោះកម្ពស់អត់3ម៉ែត្រកន្លះនេះការគណនារបស់ program គឺមិនបានគិតដល់3ម៉ែត្រកន្លះទេដោយសារ3ម៉ែត្រកន្លះនេះយើងគិតតាមប្លង់សេកម្រាស់ប្លង់សេអញ្ចឹង program នឹងដកកម្រាស់ប្លង់សេសិនកម្រាស់ប្លង់សេចេញណាដោយកម្រាស់ប្លង់សេនឹងដក1តឹកកន្លះហើយយើងចាប់ដើមគូបាតប្លង់សេបាទយើងចាប់ដើមគូប្លង់សេបាតសម្រាប់ប្លង់សេបាតមកកម្រាស់វា1តឹកកន្លះអូខេអានេះទោះបីតែប្លង់សេខាងលើយើងអត់គូសក៏ដោយក៏ program ដកចេញដែរណាដកចេញដែរអញ្ចឹង3ម៉ែត្រកន្លះដកនៅដក1តឹកកន្លះចេញសល់3ម៉ែត្រ35សល់3ម៉ែត្រ35បាទអញ្ចឹងមុននឹងចូលដល់គណនានៅបរិមាណសម្ភារៈឥដ្ឋនិងតម្លៃរបស់ឥដ្ឋហ្នឹងយើងចាប់ដើមគូប្លង់សេមួយសិនគូប្លង់សេជាន់ក្រោមណាជាន់ផ្ទាល់ដីបាទយើងធ្វើការ offset វា8តឹកអានេះគ្រាន់តែ sample ជាឧទាហរណ៍ទេអូខេអញ្ចឹងយើង offset floor 8តឹកកម្រាស់ floor ហ្នឹងគឺ1តឹកកន្លះអូខេអញ្ចឹងយើង tick មកអូខេយើងអាចចូលទៅក្នុង 3D បាននេះរូបភាពក្នុង 3D នេះអញ្ចឹងយើងចូលយើងនឹងគណនាសម្ភារៈគណនាឥដ្ឋណាថាឥដ្ឋចំណាយប្រមាណការ៉េហើយ20អស់មកយើងអាចចូលកន្លែង view schedule ក៏បានបាទ schedule ក៏បានឬមួយក៏យើងអាចចូលកន្លែង schedule new អូខេចូល new មកហើយតមកកន្លែងនេះយើងយកទៅ wall មកបានហើយយើង select កន្លែង wall មកបាទឥឡូវ tick ទាំងអស់ទៅក៏អត់អីដែរឬមួយក៏យើង tick តែ architect មកក៏បានដែរណា tick architect មកយើងស្រួលមើលវាសល់ tick ចឹងកន្លែងនេះយើង tick កន្លែង wall យើងយក wall ដោយសារយើងចង់ដឹងថាតើចាំអត់នឹងអស់បានបាទយើងចុច OK មកតោះមកយើងអាចបញ្ចូលអ្វីដែលយើងចង់បានដូចជា family and type បាទ family and type ហើយបន្ទាប់មកយើងអាចចូល count បាទចូល count cost បាទតម្លៃហើយបន្ទាប់មកយើងអាចបញ្ចូលតាក់ទងទៅនឹង level របស់ជញ្ជាំងមាន top constraint ហើយនិង bottom constraint អញ្ចឹង top constraint នឹងគិតដល់កម្ពស់លើ3ម៉ែត្រកន្លះ bottom constraint យើងគិតនៅខាងក្រោមបន្ទាប់មកយើងបញ្ចូលនៅអូខេimage អញ្ចឹងអូខេអញ្ចឹងយើងចង់ឲ្យ program បង្ហាញទិន្នន័យអីយើងបញ្ចូលទិន្នន័យនឹងមកអូខេចំពោះ cost បាទករណីនេះយើងនៅ total cost មួយទៀតយើងអាចបង្កើត total cost តាមរូបមន្តនឹងមកយើង select កន្លែង cost មកចូលកន្លែងរូបមន្ត fx បាទចូល fx នឹងមកហើយយើងដាក់ឈ្មោះ total cost មានន័យថាតម្លៃសរុបហើយបន្ទាប់មកកន្លែង type ហ្នឹងកន្លែងនេះមានបញ្ហាគេមានបញ្ហាតិចអញ្ចឹងយើងនឹងកែកន្លែងនឹងឡើងវិញហើយយើងអាច delete បានអត់អាច delete ហើយបង្កើតម្ដងទៀតបាន select លើវាមកចុចខ្វែងបាទក្នុងនេះកែអត់បានទេអញ្ចឹងយើងអាច select លើវាហើយ delete អូខេបាទយើងចុចខ្វែងហ្នឹងអូខេហើយយើងកើតម្ដងទៀតបាទចូល select cost ហើយចុចរូបមន្ត fx មកបាទហើយយើងដាក់ឈ្មោះ total cost អូខេ total cost អញ្ចឹង type របស់វាយើងយក area បាទមានន័យថាយើងគិតជាផ្ទៃគុណជាមួយ cost បាទរូបមន្តរបស់វាយើងយក area គុណជាមួយ cost អញ្ចឹងអូខេ area គុណ cost មកអូខេអញ្ចឹងយើងចង់រូបមន្ត total cost បន្ទាប់មកយើងចុច OK បាទដូចជាអស់ហើយយើងចុច OK មកអូខេនេះបាទអញ្ចឹងយើងឃើញថាកន្លែង count នេះគឺជាចំនួនដែលរាប់ឲ្យថាតើយើងឥដ្ឋ10នឹងមានប្រមាណឥដ្ឋ20មានប្រមាណអញ្ចឹងណាអូខេហើយបន្ទាប់មក constraint យើងដាក់ឲ្យត្រូវមក top constraint គឺ niveau របស់វាគឺ first floor អូខេ first floor មកយើងឃើញថា
អក្សរឬក៏លេខហ្នឹងអត់នៅចំកណ្ដាលអញ្ចឹងយើងអាចកែឲ្យនៅចំកណ្ដាលបានយើងអាចសារ៉េមិនឲ្យចំកណ្ដាលដើម្បីឲ្យស្អាតបើយើង select ចឹងក៏បានឬយើងមិនបាច់ select ក៏បានដែរយើងចូលទៅកន្លែង edit ហ្នឹងមកបាទអូខេបន្ទាប់មកយើងដាក់ center អូខេបាទឃើញលេខហ្នឹងរត់មកកណ្ដាលបន្ទាប់មកទាំងអស់មកទាំងអស់នេះយើងមិនចាំបាច់ select ក៏បានដែរបាទយើងចូលកន្លែង filter មកបាទយើងកែម្ដងមួយគេដាក់ឲ្យចំកណ្ដាលនេះយើងយក center ទាំងអស់អូខេ top constraint ទៅ center មកគេកែដាក់ center មកអស់បាទអូខេនេះយើងឃើញរត់មកចំកណ្ដាលបាទតើមកខុសគឺខុសអត់ទាន់ចេញទិន្នន័យចេញតួលេខមកទេតម្លៃប៉ុន្មានអញ្ចឹងយើងអាចមើលទៅតម្លៃអត់យើងសិនតម្លៃអត់ទៅក្នុង1ការ៉េតម្លៃប៉ុន្មានចំពោះអត់10ហើយនិងអត់20តាម1ការ៉េតម្លៃប៉ុន្មានមកយើងឃើញថានៅក្នុងនេះជាតារាងរបស់ structure នេះយើងចូលតារាងមួយទៀតបាទតារាងនេះយើងឃើញថា Adobe គឺតម្លៃ$3.1សម្រាប់ក្នុង1ការ៉េបាទនេះគឺជាតម្លៃសម្ភារៈណាហើយ F20 គឺ$6.20 $6.2 បាទអញ្ចឹងយើងធ្វើម៉េចបញ្ចូលតម្លៃនឹងបានយើងទៅ select ជញ្ជាំង select F20 មកបាទយើង select F20 មកហើយយើងដាក់តម្លៃ F20 ចូលកន្លែង edit type បាទចូល edit type យើងទាញមកក្រោមឃើញខុសមកខុសហ្នឹង F20 គឺ$6.2 អញ្ចឹងយើងវាយ$6.2 ចូលតែយើងអត់ដាក់សញ្ញាដុល្លារគឺយើងដាក់$6.2 មកអូខេអញ្ចឹងតម្លៃនេះយើងគិតជាដុល្លារ$6.2 ក្នុង1ការ៉េអញ្ចឹងយើង apply អូខេអញ្ចឹងមានន័យថាតម្លៃ F20 យើងដាក់រួចហើយឥឡូវយើងកំណត់តម្លៃ F10 ម្ដងតម្លៃ F10 គឺ$3.1អញ្ចឹងយើងវាយចូល$3.1អូខេបាទអញ្ចឹងមកយើងមើលនេះតម្លៃឃើញថាចេញមកហើយបាទចេញមកហើយប៉ុន្តែនៅ total cost load មកជាម៉ែត្រការ៉េកន្លែងនេះយើងត្រូវកែបន្តិចទៀតណាយើងអត់ឲ្យ load ជាម៉ែត្រការ៉េយើងចូលកន្លែង edit វាមកបាទ total cost យើងអូខេយើងកណនាក្រោមបាទ calculate total ហើយយើងកែកន្លែងនេះចេញយើងដកຂະຫນាតម៉ែត្រការ៉េចេញណាយើងយកណាន់មកបាទយកណាន់អូខេបាទនេះគឺជាតម្លៃពិតប្រាកដណាតម្លៃពិតប្រាកដដែលអត់មានជាប់ຂະຫນាតជាម៉ែត្រការ៉េទេហើយយើងដាក់ដុល្លារអត់បានទេដាក់ដុល្លារអត់ចាញ់ឲ្យយើងមិនដឹងថាយ៉ាងម៉េចដែរឥឡូវយើងសាកឧទាហរណ៍សាកគុណមើលតើតម្លៃនេះត្រូវអត់យើងចង់ verify មើលថាតើត្រូវអត់ 80.6 អូខេកន្លែងនេះវា error បន្តិចដោយសារអីដោយសារយើងអត់បានកំណត់ខាងក្រោយក្បៀសមានន័យថាយើងយកចំនួនគុណអញ្ចឹងយើងត្រូវកំណត់ខាងក្រោយក្បៀសសិនដើម្បីឲ្យលេខហ្នឹងវាត្រូវគ្នាអញ្ចឹងយើងបាទយើង select ក៏បានមិន select ក៏បានដែរហើយយើងចូលកន្លែង function ចូលកន្លែងកំណត់ decimal របស់វាហ្នឹងហើយយើងយកខាងក្រោយក្បៀស2ខ្ទង់មកបាទអូខេបាទអញ្ចឹងយើងឃើញថាតម្លៃនេះគឺត្រឹមត្រូវណាត្រឹមត្រូវបាទត្រឹមត្រូវ 79.98 បាទអញ្ចឹងយើងអាចរៀបជាមួយកណាត់តើអត់10មានប្រមាណអត់20មានប្រមាណយើងអាចចូល edit តាមនឹងមកបាទយើង tick យើងយក family and type អូខេបាទ footing អញ្ចឹងឲ្យសរុបឲ្យណាអូខេអញ្ចឹងយើងឃើញថាចែកដាច់តម្លៃពីគ្នាមានអត់10ផ្សេងអត់20ផ្សេងហើយក៏ total ឲ្យដែរ total អត់10
អស់ប្រមាណអត់20អស់ប្រមាណបាទចឹងឃើញថាកម្មវិធីនេះលឿនជួយយើងបានច្រើនណាបើសិនបើយើងអាចប្រមូលដៃក៏បានដែរតែ program របៀបនេះគឺយើងចំណេញពេលណាឥឡូវយើងចូលទៅការងារ structure ម្ដងចំពោះការងារ finishing ការងារ up មិញយើងបានគណនារួចហើយយើងបានប្រមូលរួចហើយឥឡូវយើងសាកប្រមូលការងារ structure ម្ដងណាការងារ structure មានដូចជាសដូចជាធ្នឹមហើយនឹងគ្រឹះបាទសធ្នឹមគ្រឹះខ្ញុំធ្វើ sample របស់ប៉ុណ្ណឹងសិនចឹងយើងចាប់ផ្ដើមកំណត់អសិនណាកំណត់អសិនកំណត់អពី span មួយទៅ span មួយបាទចឹងយើងគូអមកសិនមកប្រវែង 4000 បានតមកកំណត់អមួយទៀតប្រវែង 5000 អានេះគឺជា sample ជាឧទាហរណ៍ទូចមួយប្រសិនបើយើងមានរបៀបណាលឿនបើយើងអាចធ្វើតាមរបៀបលឿននោះសម្រាប់ខ្ញុំធ្វើតាមរបៀបនេះគ្រាន់តែជា example ទូចមួយទេតាមពិតមានវិធីច្រើនផ្សេងទៀតណាក្នុងការ model ជា 3D អូខេយើងកំណត់ level មកគឺ level 1 យើងដូរទៅជា ground floor ហើយ level 2 យើងដូរទៅជា first floor ហើយកម្ពស់ level គឺ 3500 FF បាទយើងកែដាក់ 3500អូខេបន្ទាប់ពីកំណត់ elevation ណាយើងចាប់ដើមគូនៅក្នុងបាទអានេះយើង high សិនណាហើយ like section នេះយើង high យើង high category យើងចាប់ដើមកំណត់ជើងតាំងហើយយើងកំណត់ទំហំជើងតាំងបាទនេះខ្ញុំបង្កើតជើងតាំងពីរប្រភេទអានេះគ្រាន់តែជា example ទេបើជាក់ស្ដែងយើងគណនាជាក់ស្ដែងទៅអានេះគ្រាន់តែជា example ទេខ្ញុំកំណត់ PC01 PC01 ទំហំខ្ញុំយកតាមទំហំរបស់ program នេះបាទអញ្ចឹងអូខេមកហើយចាប់ផ្ដើមគូ PC01 បាទនេះជាជើងតាំង PC01 អញ្ចឹងយើងបង្កើតមួយទៀតជើងតាំង PC02 ខ្ញុំកំណត់ឲ្យទូជាង PC01 បន្តិចតើ program គណនាមកតម្លៃខុសគ្នាដែរទេយើងចង់ដាក់ដូចគ្នាក៏បានដែរអត់អីទេអានេះខ្ញុំគ្រាន់តែជា example ទេបាទឲ្យទូជាង PC01 បន្តិចអូខេបាទអញ្ចឹងជើងតាំងយើងបានគូសរួចហើយបន្ទាប់ពីជើងតាំងហើយយើងចាប់ឡើងគូសសរអញ្ចឹងណាគូសសរមក column យើងបង្កើតឈ្មោះ column មកយើងអាចយើងចូលមានន័យថា copy ហើយដូរឈ្មោះមកហើយដាក់ FC បាទ floor column នេះ floor column FC01 ខ្ញុំបង្កើត column ខ្ញុំបង្កើតពីរ FC01 និង FC02 floor column 01និង floor column 02ខ្ញុំទំហំគ្រប់គ្នាដែរអូខេអញ្ចឹងយើងគូសិនចុះចាំយើងកំណត់តាមកម្មវិធីបាទអញ្ចឹងយើងបង្កើតមួយទៀតបង្កើត FC02 បាទ FC02 ហ្នឹងខ្ញុំយកទំហំឲ្យទូជាង FC01 តិចខ្ញុំយកនេះមក30យើងបានសសរហើយនឹងជើងតាំងហើយឥឡូវយើងអាចកំណត់មួយទៀតកំណត់ធ្នឹមក្បាច់គេកំណត់ធ្នឹមក្បាច់
ចឹងយើងចូលចង់ប្រមូលទិន្នន័យតទៅក្នុងកវ៉ាត់មួយទៀតណាតែយើងធ្វើប៉ុណ្ណឹងតម្លៃរបស់សម្ភារៈនេះយើងអស់ប្រហែលជាងត្រូវចំណាយអស់ប្រហែលតម្លៃនេះគឺតម្លៃបេតុងណាតម្លៃដែកអត់បានគិតចូលទេដែកតើយើងគូសដែកមួយទៀតណាតើយើងគូសដែកហើយយើងអាចគិតដែកមួយទៀតប៉ុន្តែ example នេះខ្ញុំគ្រាន់តែចង់ប្រមូល BOQ ទៅលើបេតុងតើបេតុងអស់ប្រមាណគីបហើយតម្លៃនឹងវាប្រមាណបាទចំពោះធ្នឹមខ្ញុំកើតប្រភេទធ្នឹមពីរខុសគ្នាដែរគឺ ground beam 1 និង ground beam 2 ដែលទំហំខុសគ្នាបន្តិចបាទនេះជា ground beam 1 ground beam 1ទំហំ25 ហាអញ្ចឹង2ទឹកកន្លះគុណជាមួយនឹង5ទឹកបាទអញ្ចឹងយើងកំណត់ធ្នឹមមួយទៀតគឺ ground beam 2 យក20ខ្សែអញ្ចឹងយើងកំណត់យក20ខ្សែចំពោះ ground beam 2យើងអាច view 3D មើលយើងឃើញថាធ្នឹមនេះវានៅខាងលើវិញយើងចង់អូសវាមកនៅក្រោមវិញបាទអូសវាមកនៅជាលក្ខណៈធ្នឹមកវ៉ាត់ណាបាទអញ្ចឹងយើង move វាមកក្រោមវិញបាទយើងមូលតាមនេះអត់បានទេតើយើងកំណត់តម្លៃនេះបាទតម្លៃយើងមូលតាមធម្មតាអត់បានទេដោយសារយើងត្រូវកំណត់តម្លៃ niveau របស់វាបាទជាងយើងដាក់ដក 3500 ដក 3500 ប្រហែលជាផុតបាទប្រហែលជាផុតមកក្រោមផុតហើយផុតមកក្រោមចឹងយើងដាក់តទៀតមិញដោយសារខ្ញុំអត់បានកំណត់ចឹងធ្វើឲ្យយូរការងារនឹងតិចតែអីការលឿនគឺរបៀបហ្នឹងហើយមានន័យថាយើងលឿនពីអត់ចេះតែដល់ពេលដែលចេះហើយយើងរកវិធីណាដែលលឿនដែលគូទៅលឿនព្រោះការងារខ្លះម្ចាស់គម្រោងគាត់ប្រញាប់ចឹងតើយើង take time ហើយរកវិធីមិនដែលលឿនចឹងយើងប្រឹងរកវិធីរបៀបណាដែលធ្វើឲ្យការងារលឿនយើងប្រឹង upgrade បាទ upgrade ធ្វើម៉េចឲ្យការងារនេះបានលឿនជាងមុនអានេះមិនខុសពីយើងធ្វើដំណើរទៅកន្លែងណាមួយទេធ្វើដំណើរទៅកន្លែងណាមួយយើងចង់ដើរផ្លូវណាក៏បានដែរតែសំខាន់ផ្លូវណាដែលលឿនអញ្ចឹងការ design បាទឲ្យភ្ញៀវក៏ដូចគ្នាដែរភ្ញៀវខ្លះគាត់ប្រញាប់ខ្លាំងអញ្ចឹងយើងតតែ take time ឲ្យរកវិធីណាដែលលឿនធ្វើម៉េចឲ្យទាន់ពេលវេលាភ្ញៀវគាត់ចូលចិត្តការងារណាដែលលឿនបាទនិយាយទៅបើសិនជាភ្ញៀវគេមានលុយស្រួលទេតែការងារយើងលឿនលុយក៏លឿនតាមនឹងដែរបាទហើយតែយើងលឿនហើយយើងមានគុណភាពណាធ្វើឲ្យមានគុណភាពបាទយើងសេរីប៉ុណ្ណឹងចុះយើងយកក្នុងប្រវត្តិប៉ុណ្ណឹងចុះហ្នឹងជា example នេះជាឧទាហរណ៍ទេបើជាក់ស្ដែងទៅតាមការគណនាទៅប
ok chẳng dừng đặt độ bị bọn bạn hay ok ok chẳng khách tha dừng bạn cùng hỏi sắp chờ mà dừng miền cử miền số nâng thân của bạn chẳng giờ ta phần nắng ta dừng chẳng lại bê tông ở của mán hay chẳng lại lui đồng lại bê tông ở của mán và phần tay ở ban cực đi đồng lại polo cam ấy nè lại polo cam bạn cực chỗ đấy còn là chỉ sample ta bê tông ở của mán kíp hay lại ở mán chẳng dừng cho schedule nó chạch nhú rư mối cổ không đi dân vô cái lại material take off và dân vô cái lại material take off nâng gồm ắt chiến và ắt chiến là material schedule đó và dân cho được đó mà ok mà để là family and thai cho tiếp dân đặt về dân trong bàn móc count và tệ tôn tình hình area tệ tôn value mấy dân đặt cho ở nó tệ tôn tây ở của mán hay nâng miệt ở của mán hay nâng đồng lay ấy dân đặt cho nó bây giờ đặt cho từng áo móc từ việc đó là dân đặt ta với để dân chọn bàn một bàn ok tôi móc khó dân nếu dân ai sẽ đặt mùi nào muốn dân ai sẽ tam sinh nhật vui nhưng mà bạn tôi móc dân cầm đặt tầm lại chậm đang cầm đặt total khó một tiết kho này cứ chỉ kho không mặc kịp và đồng máy không mặc kịp chẳng nghĩa là total kho một kịp và chẳng kho nó cực từ value chẳng do value con là một kho nó cứ kho không mà value và con là một kho ok và ok tiếp cho những khách tha vì ở toàn riêng rồi tới dừng phơ mình ở riêng đối ở về bên nơi còn tá là đôi ca là dừng phơ nực nông ca nghệ ập đôi như này và riêng đại nơi còn tá nó hay cận coi cái biết tông là đây cầm oi đồng yên đâm bay trong cầm oi đồng yên chán nhưng ai dùng buồn tông còn tại không ai dùng pi tông bạn bị tịch tụt chứ mình hãy đã trong cái bàn và hãy kẹt nè tổ tán khai của nè tổ tán và hãy dựng đỏ unit change unit nhân nhân nào nó này là dân quay $1 có ở đây này đã làm nhân ta nên này ta dừng cất chia $1 chắc dân trai cầm nọt đồng lại không mà kíp sân dân từ mơ ta bê tông không kíp lại mà anh ấy đồng lại bê tông đấy đồng lại $65 cả đấy bê tông strength 25 ampere nhưng mà nó strength 25 ampere đồng này ok đồng này $65 cho bộ strength 25 ampere phần tay cho bộ cường cung đấy dân ở cho 25 đấy dân ở cho 30 rồi 35 mà ta mình tại một cực khung ở 35 mà ta sạc chờ trong cuộc phá kẹp ấy khả lâm đi mấy những ai cho sam sập đó anh ấy ủ tỏ dân cho sam sập chứ tay cho dân mưa đầm lại sam sập ampere đầm lại như vậy chẳng bê tông sam sập ampere cứ một kíp đầm lại bia chất sập $1 và chẳng dân mưa đầm lại chất sập $1 mà chẳng dân lại trồ nó bên đây ta dân đã chất sập $1 từng chân tan nấm hay nên
សក៏យើងដាក់$70ទាំងអស់អញ្ចឹងយើងចូលទៅដាក់តម្លៃនៅក្នុងឈ្មោះគ្រឿងគុំមួយណាបើយើងដាក់កន្លែងខុសហ្នឹងគឺ$70អូខេហើយដាក់ជើងតាំងមួយទៀតតម្លៃ$70ដែរបាទ$70ទាំងអស់ទាំងធ្នឹមបាទអូខេបាទអញ្ចឹងយើងមើលយើងបាត់ទិន្នន័យមួយទៀតបាទបាត់ទិន្នន័យរបស់សសរបាត់របស់សសរមួយទៀតសសរមិញយើងអត់ទាន់បានដាក់តម្លៃចូលអញ្ចឹងយើងទៅមើលកំណត់តម្លៃរបស់សសរជាងមាន2 ថៃបាទមាន PC0 FC01 និង FC02 ចឹងតម្លៃ$70ដូចគ្នាយើងដាក់$70បេតុងយើងយកតម្លៃដូចគ្នាចឹងបាទនេះឃើញថាតម្លៃសរុបទាំងអស់ឥឡូវយើងអាចផ្ទៀងផ្ទាត់មើលថាតើតម្លៃត្រឹមត្រូវឬអត់បាទ 67.9 ចឹងតម្លៃនេះបើសិនជាមានការ error ខុសគ្នាតិចតួចមកពីយើងអត់យកក្រោយក្បៀសហើយបើសិនបើយើងយកក្រោយក្បៀសពីខ្ទង់គឺតម្លៃគឺត្រូវទាំងអស់បាទឥឡូវយើងរៀបចំធ្វើម៉េចឲ្យប្រូក្រាមបង្ហាញទៅតាមប្រភេទរបស់សម្ភារៈរបស់គ្រឿងអង្គមណាហ្នឹងហើយទៅតាមប្រភេទរបស់គ្រឿងអង្គមបាទហើយ total ជាការ៉េ total សរុបឲ្យសរុបឲ្យថាតើប្រភេទគ្រឿងអង្គមមួយហ្នឹងអស់ប្រមាណ$បាទអស់តម្លៃប្រមាណបាទចឹងគឺការងារ structure របស់យើងគឺប៉ុណ្ណឹងយើងរបៀបប្រមូល BOQ របស់ការងារ structure អានេះបើសិនបើយើងមាន plug in គឺលឿនព្រោះមាន plug in គ្រាន់តែយើង select structure របស់យើងទៅនឹងគណនាឲ្យ auto ប៉ុន្តែដោយសារ program របស់ខ្ញុំនេះអត់មាន plug in ទេអត់បានដាក់ plug in ចូលទេបាទនេះចំពោះការងាររបស់ជាងបាទតើតើនឹង BOQ for wall BOQ for brick wall បាទនេះជា BOQ របស់ structure ណារបស់ structure ដែលយើងមានសសរមានធ្នឹមមានជើងតាង